វត្តមានសត្វថ្មាតបានបំបែកកំណត់ត្រាថ្មីនៅក្នុងដែនជម្រកសត្វព្រៃសៀមប៉ាងដោយបានរកឃើញដល់ទៅ127ក្បាលនៅភោជនីយដ្ឋានថ្មាត Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេភ្នាក់ងារជំនួយអាមេរិកបានឲ្យដឹងថាតាមរយៈការតាមដាននិងកត់ត្រាថ្មីគេបានឃើញចំនួនសត្វថ្មាតដល់ទៅ127ក្បាលនៅភោជនីយដ្ឋានថ្មាតក្នុងដែនជម្រកសត្វព្រៃសៀមប៉ាងជាចំនួនច្រើនបំផុតដែលត្រូវបានកត់ត្រាក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះបើតាមទីភ្នាក់ងារជំនួយការអាមេរិក USAID បានឲ្យដឹងនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2024ថាយើងមានដំណឹងដ៏រំភើបរីករាយថ្មីមួយទៀតហើយដោយដៃគូអភិរក្សរបស់ USAID មរតកបៃតងគឺក្រុមហ៊ុន Wising Finite ថ្មីថ្មីនេះបានតាមដាននិងកត់ត្រាឃើញចំនួនសត្វថ្មាតដល់ទៅ127ក្បាលនៅភោជនីយដ្ឋានថ្មាតក្នុងដែនជម្រកសត្វព្រៃសៀមប៉ាងជាចំនួនច្រើនបំផុតដែលត្រូវបានកត់ត្រាក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះចំនួនដែលបានកត់ត្រាឃើញនៅសៀមប៉ាងនេះគឺស្ទើរតែស្មើគ្នានឹងចំនួនសត្វថ្មាតសរុបនៅទូទាំងប្រទេសកម្ពុជាដែលក្រមការងារសត្វថ្មាតកម្ពុជាបានបូកសរុបឃើញមានចំនួនត្រឹមតែប្រហែល130ក្បាលប៉ុណ្ណោះកាលពីខែមិថុនាឆ្នាំ2023នៅទូទាំងប្រទេសប្រទេសកម្ពុជាជាជំរករបស់សត្វថ្មាត3ប្រភេទគឺថ្មាតភ្លើងថ្មាតថ្នោតនិងថ្មាតផេះដែលសត្វថ្មាតទាំងនេះត្រូវបានចុះជាប្រភេទសត្វជិតផុតពូជបំផុតនៅក្នុងបញ្ជីក្រហមអង្គការសហភាពអន្តរជាតិដើម្បីការអភិរក្សធម្មជាតិសត្វថ្មាតគឺជាសត្វដែលស៊ីសាក់សពសត្វដតីជាចំណីហើយវាដើរតួនាទីជាអ្នកសម្អាតភាពកខ្វក់ទាំងនោះចេញពីធម្មជាតិដោយការស៊ីសាច់សត្វដែលស្លាប់និងជួយរក្សាតុល្យភាពនៅក្នុងបរិស្ថានទោះជាយ៉ាងណាក៏ដោយចំនួនរបស់ពួកវាបានធ្លាក់ចុះយ៉ាងខ្លាំងនៅទូទាំងពិភពលោកក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយនេះរួមទាំងនៅក្នុងប្រទេសកម្ពុជាផងដែរដោយសារមូលហេតុចម្បងពីរគឺកង្វះអាហារនិងការស្លាប់បណ្ដាលមកពីការស៊ីសាក់សពសត្វពុលដែលបង្កឲ្យមនុស្សបច្ចុប្បន្ននេះសត្វថ្មាតនៅកម្ពុជាកំពុងប្រឈមនឹងហានិភ័យខ្ពស់ក្នុងការផុតពូជពីក្នុងព្រៃដើម្បីជួយទប់ស្កាត់ការផុតពូជរបស់សត្វថ្មាត USAID មរតកបៃតងសហការជាមួយមូលនិធិនិងក្រុមហ៊ុន Wising Phoenix បានបង្កើតគម្រោងភោជនីយដ្ឋានថ្មាតដើម្បីផ្ដល់អាហារដែលមានសុវត្ថិភាពជារៀងរាល់សប្តាហ៍ដល់សត្វថ្មាតគោលបំណងដើម្បីរក្សាសត្វថ្មាតឲ្យនៅក្នុងតំបន់ការពារនិងជៀសវាងការស្វែងរកអាហារដែលមិនមានសុវត្ថិភាពនៅក្រៅតំបន់ Wising Phoenix ក៏បានបំពាក់ឧបករណ៍តាមដាន GPS ទៅលើសត្វថ្មាតដើម្បីតាមដានការផ្លាស់ទីរបស់ពួកវានិងយល់កាន់តែច្បាស់អំពីអាយុបត់នៃសត្វស្លាបជិតផុតពូជទាំងនេះរួមទាំងធ្វើការស្វែងរកនិងតាមដានសម្បុកសត្វថ្មាតដើម្បីធានាសុវត្ថិភាពនៃការបន្តពូជរបស់ពួកវាផងដែរខណៈពេលដែលទីវាយល់ដឹងអំពីសត្វថ្មាតអន្តរជាតិឈានជិតចូលមកដល់យើងពិតជាមានសេចក្តីរំភើបរីករាយក្នុងការចែករំលែកព័ត៌មានល្អៗបន្ថែមពីសត្វស្លាបដ៏គួរឲ្យស្ញប់ស្ញែងមួយនេះសូមរងចាំតាមដានចំណេះដឹងប្លែកៗដែលយើងនឹងធ្វើការផ្សព្វផ្សាយក្នុងពេលឆាប់ៗនេះសូមធ្វើការរួមគ្នាដើម្បីការពារប្រភេទសត្វកម្រដែលជិតផុតពូជទាំងនេះសម្រាប់អនាគតប្រកបដោយនិរន្តរភាពFafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ